ខ្លួនតែប៉ុនកបៃហើយតែដេកក្នុងកត្រកនេះដើមឆ្មាដេចនេះឆ្មានឹងមានសេចហ្នឹងហួយកូនឆ្មាឡើងទុយហើយឯងប៉ុនកបៃតែដេកក្នុងកត្រកដែរលោកឯងលោកចេះតែមានហ្មងបាត់ចេះខ្មៅនេះហាហឹមបានមកម្នាក់ភ្លាមភ្លាមមកដូចឈួត ឆ្មាអីច្រឡំឆ្កែមកដូចឈួតអញ្ចឹងមកភ្នែកហ្នឹងមកភ្នែកហឹមអាណាព្រោះតែដេកក្នុងកត្រកហ្នឹងហើយអញ្ចឹងមិនកាន់កូនឆ្មាងាប់ទេឆ្មាទូសុពិនហ្នឹងវាតែដេកមួយគ្នានេះតែដេកមួយគេសកាត់គេអឺចិត្តតែមានហ្នឹងមកមកខ្វាហាអឺយ៉ាឆេតភ្លេម ចេញចេញចេញបងឯងឃើញយកអើយលោកហេតុថាបន្តដេកក្នុងហ្នឹងគេហ្នឹងហាកន្លែងហ្នឹងកន្លែងឆ្មាតាឲ្យខ្លួនឯងប៉ុនកបីតែដេកក្នុងកត្រកប៉ុណ្ណឹងចេះតែទៅរួចត្មងអ្នកបងហឹមឲ្យតែលឺគេយំបាន หดมโหเกียฉกายให้ฉมาจ๊ะมาถูมามื้อគ្នាไอ้นาป้าจับจังเนี่ยนั่นน่ะมาจับจังจับไว้จับจังเลิก อ้าวลูกไอ้ลูกฮึบ๊ายบายจ๊ะจ๊ะเนี่ยโอ้คำเตือนฮึ